អ្នកញ៉ាលីសុភ័ក្រចុះកិច្ចព្រមព្រៀងនាំចូលនិងចែកចាយផ្ដាច់មុខនៅរថយន្តម៉ាកលីង Enco តែមួយគត់នៅកម្ពុជា។ សេវាកម្មជួលរថយន្តគ្រប់ប្រភេទទាំងប្រទេសកម្ពុជា ថៃ និងវៀតណាម សេវាកម្មទូកទំនើបល្បឿនលឿនទៅកាន់កោះរ៉ុងសន្លឹបនិងកោះស្ដេច។ នៅរសៀលថ្ងៃទី31ខែមីនាឆ្នាំ2025 អ្នកញ៉ាលីសុភ័ក្រ ប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន Link Co Automotive Cambodia បានចុះកិច្ចព្រមព្រៀងជាមួយលោកចាងហុងជុន ប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន DSB ក្រុមកិច្ចសហការប្រតិបត្តិការធុរកិច្ចក្នុងការនាំចូលនិងចែកចាយផ្ដាច់មុខនៅរថយន្តម៉ាក Link Co ដែលជាម៉ាកយីហោរថយន្តលំដាប់ខ្ពស់និងល្បីល្បាញទូទាំងពិភពលោកមកកាន់ទីផ្សារកម្ពុជា។ សូមជម្រាបថា រថយន្តម៉ាក Link Co ត្រូវបានបង្កើតឡើងនៅឆ្នាំ2016 ក្រោមកិច្ចសហការគ្នារវាង Geely Auto Group និង Volvo Car Group ដែលត្រូវបានទទួលស្គាល់លើការប្រើប្រាស់បច្ចេកវិទ្យាទំនើបនិងការរចនាបថបែបទាន់សម័យសម្រាប់ប្រជាជនជំនាន់ថ្មី។